ចំណុចបន្តទៅទៀតគឺ break the limbs បាទ break the limbs បើន័យថាបាក់ដៃបាក់ជើង limbs នេះសំដៅដល់អវយវៈតែពីរផ្នែកទេគឺដៃហើយនិងជើងដូចជាកីឡាករធឿនធារារបស់យើងអញ្ចឹងពេលនេះគាត់ខូចដៃបាទតែគាត់មានភេទសម្រាប់តែមួយអាទិត្យទេបាទអូខេអញ្ចឹងអានឹងគេហៅថា break the limbs បាក់ដៃបាក់ជើងអញ្ចឹងទៅអូខេឧទាហរណ៍មក sometimes they break their limbs by accident បាទ sometimes they break their limbs by accident ជួនកាលពួកគាត់បាក់ដៃបាក់ជើងដោយចៃដន្យមានបាទជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសាបាទហើយក៏អរគុណច្រើនចំពោះការគាំទ្ររបស់បងប្អូនដែលតាមដានសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសារបស់យើងជារៀងរហូតមកបាទអូខេថ្ងៃនេះពីក្លឹបភាសាខ្ញុំនាំបងប្អូនមកចាប់អារម្មណ៍ពីរឿងមួយគឺជីវិតអ្នកបដាល់នៅពីក្រោយឆាកដែលភាសាអង់គ្លេសថា life of boxer behind the scene បាទ life of boxer behind the scene គឺជីវិតអ្នកបដាល់នៅពីក្រោយឆាកហ្នឹងយ៉ាងណាហើយខ្ញុំមានរូបភាពមកបង្ហាញបងប្អូនឃើញកីឡាករធឿនធារារបស់យើងដែលទៅតែប្រកួតថ្មីនេះហើយក៏សំណាងមិនល្អគាត់ខូចដៃអញ្ចឹងទៅកីឡាករថៃសិទ្ធិសខនដែលបានចាញ់កីឡាករព្រំសំណាងរបស់ខ្មែរយើងកាលពីចូលឆ្នាំបាទហើយនេះជារូបភាពកីឡាករកែវរំចង់គាត់ហ្វឹកហាត់ជាការកំសាន្តរបស់គាត់ជាមួយលោកគ្រូដេករៀននេះក៏ប៉ុន្តែគាត់ថាក៏បង្ហាញពីរូបភាពនៃការហ្វឹកហាត់ជីវិតនៅពីក្រោយឆាករបស់កីឡាបដាល់គឺមានរឿងច្រើនដែលយើងអត់បានចាប់អារម្មណ៍បាទអូខេថ្ងៃនេះខ្ញុំចង់មកចែករំលែកពីរឿងមួយដែលចង់ឲ្យបងប្អូនបានដឹងទាំងអស់គ្នាបាទខ្ញុំក៏មិនជាដឹងស៊ីជម្រៅអីទៅនឹងជីវិតរបស់អ្នកបដាល់ទេក៏ប៉ុន្តែយើងចាប់អារម្មណ៍ទៅលើបណ្ដាញព័ត៌មានដែលចែកចាយនៅលើបណ្ដាញសង្គមរបស់យើងនឹងឃើញថាកីឡាករពេលណាដែលគាត់វាយឈ្នះទទួលបានការសាទរយ៉ាងច្រើនក្រៃលែងដោយលើកឡើងថាគាត់ជាតំណាងឲ្យជាតិតំណាងឲ្យអីជាដើមតែនៅពេលណាដែលគាត់ចាញ់គឺត្រូវបានតេះឌីលយ៉ាងដំណំអញ្ចឹងទៅយើងអត់បានទៅសិក្សាពីក្រោយខ្នងនោះទេដូចជាកីឡាករថៃលោកសុទ្ធសខននេះហ្នឹងពេលដែលគាត់ចាញ់កីឡាករព្រំសំណាងរបស់ខ្មែរយើងហ្នឹងគឺបើយើងតាមដានเพจរបស់ថៃខ្ញុំធ្លាប់រៀនភាសាថៃខ្ញុំតាមដានមើលព័ត៌មានទាក់ទងនឹងកីឡាគឺជនជាតិថៃនឹងជេរសម្បើមមែនទែនបងជេរកីឡាករសម្បើមមែនទែនបងរហូតដល់ពេលខ្លះគឺស្ទើរតែទទួលយកអត់បានបាទអញ្ចឹងដើម្បីឲ្យយើងបានយល់ទាំងអស់គ្នាថ្ងៃនេះខ្ញុំរៀបចំមេរៀនភាសាអង់គ្លេសតាក់ទងទៅនឹងជីវិតរបស់កីឡាបដាល់ដោយលើកយកមកជា clear ហើយក៏បញ្យល់ clear ភាសាអង់គ្លេសរួមជាមួយនឹងការចូលរួមចែករំលែកដោយជាការលើកទឹកចិត្តដល់កីឡាកររបស់យើងទាំងអស់គ្នាផងដែរព្រោះយើងដឹងហើយថាមករយៈកាលចុងក្រោយនេះគឺតាក់ទងរឿងកីឡា SEA Games របស់យើងដែលនឹងឈានមកដល់ក្នុងពេលឆាប់ៗខាងមុខនេះគឺតាក់ទងរឿងពាក្យគុណខ្មែរនិងមួយថៃធ្វើឲ្យប្រជាជាតិខ្មែរហើយនិងប្រជាជាតិថៃនឹងអត់សូវត្រូវគ្នាទេនៅពេលដែលនិយាយដល់រឿងបដាល់ក៏ប៉ុន្តែបើសិនបើយើងទៅសិក្សាពីជីវិតពិតរបស់អ្នកកីឡាទាំងអស់នោះវិញយើងនឹងអាណិតពួកគាត់ទៅវិញយើងអត់មានអីត្រូវទៅបន្ទោសនៅនេះបន្ទោសនៅនោះកីឡាករណាទេអូខេអញ្ចឹងរឿងជីវិតពិតរបស់អ្នកបដាល់នៅពីក្រោយឆាកហ្នឹងយើងចូលទៅមើលទាំងអស់គ្នាបាទអូខេដំបូងដែលពួកគាត់ទៅធ្វើគឺ hard training បាទ hard training គឺការវឹកហាត់ខ្លាំងមែនទែនគ្រប់កីឡាករទាំងអស់ខ្ញុំធ្លាប់សិក្សាពីប្រវត្តិមើលពីប្រវត្តិដូចចាប់អារម្មណ៍ចុងក្រោយចាប់អារម្មណ៍ពីកីឡាករសិទ្ធិសខនរបស់ថៃខ្ញុំទៅមើលពីប្រវត្តិរបស់គាត់ពិតគាត់វឹកហាត់មកតាំងពីអាយុ6ឆ្នាំអញ្ចឹង hard training របស់គាត់គឺការវឹកហាត់របស់គាត់នោះគឺតាំងពីក្មេងមកហើយវឹកហាត់ជាប់រហូតសូម្បីកីឡាករខ្មែរយើងដូចជាបងប្រុសកៅចង់ឬក៏កីឡាករណាផ្សេងទៀតកីឡាករព្រំសំណាងកីឡាករធឿនធារាដែលល្បីហ្នឹងគឺពួកគាត់ប្រើការវឹកហាត់ជារៀងរហូតហើយដូចជាកីឡាករធឿនធារាគាត់ខូចដៃក៏ប៉ុន្តែគាត់សម្រាប់តែមួយសប្តាហ៍គាត់ត្រូវទៅវឹកហាត់បន្តទៅទៀតទើបអាចទៅប្រកួតនៅក្នុងការប្រកួតដែលប្រព្រឹត្តទៅខាងមុខនៅប្រទេសនៅដូចជានៅសិង្ហបុរីឬនៅប្រទេសណាបាទខ្ញុំអត់ចាំប្រទេសក៏ប៉ុន្តែគាត់សម្រាប់បានតែមួយសប្តាហ៍ទេក្រោយពីគាត់ខូចដៃមកបាទអូខេអញ្ចឹង hard training ការវឹកហាត់ខ្លាំងរបស់គាត់នឹងគឺត្រូវការជាចាំបាច់អូខេអញ្ចឹង hard training ពាក្យយើងរៀនសម្រាប់អ្នកកីឡាបាទវឹកហាត់ខ្លាំងឧទាហរណ៍មក all boxers have to practice hard training all the time
all boxers have to practice hard training all the time ប៉ុន្តែកីឡាបដាល់គ្រប់គ្នាទាំងអស់ត្រូវអនុវត្តការវឹកហាត់ដ៏ខ្លាំងក្លាគ្រប់ពេលទាំងអស់ទោះបីជាមានគេឈ្មោះហើយក៏ដោយមិនទាន់មានគេឈ្មោះហើយក៏ដោយក៏ត្រូវតែវឹកហាត់ឲ្យខ្លាំងនេះគឺជាធាតុពិតរបស់អ្នកកីឡាបាទជាពិសេសគឺកីឡាប្រដាល់តែម្ដងតែតាមពិតអ្នកកីឡាអីក៏ត្រូវការវឹកហាត់ដែរកីឡាបាល់ទាត់ឬក៏កីឡាអត្តពលិកក៏ត្រូវការហាត់ជាប្រចាំដែរអញ្ចឹងយើងកុំឃើញតែពេលជោគជ័យរបស់គាត់ត្រូវឃើញពីគុណតម្លៃនៃការលះបង់ក្នុងពេលវឹកហាត់របស់ពួកគាត់ផងបាទទី1គឺ hard training អូខេបន្តទៅទៀត risk their life តាមពិតទៅអ្នកកីឡាទាំងអស់បងប្អូនដើម្បីជោគជ័យជូនប្រជាជាតិដើម្បីជោគជ័យជូនសង្គមរបស់ខ្លួនឯងគឺពួកគាត់ risk their life បាទគាត់បន្ថយជីវិតរបស់ពួកគាត់ពេលដែលគាត់ឡើងប្រកួតឬក៏ទៅលើឆាកម្ដងក្នុងការប្រកួតកីឡាគឺពួកគាត់យកជីវិតរបស់ពួកគាត់ជាដើមទុនដូច្នេះរឿងទាំងអស់សម្រាប់អ្នកកីឡាគឺជាបុគ្គលដែលយើងគួរតែកោតសរសើរបាទអូខេ risk their life គឺពួកគាត់បន្ថយជីវិតរបស់គាត់ដើម្បីជោគជ័យជូនប្រជាជាតិទោះបីជាជោគជ័យឬបរាជ័យក៏គាត់បានប្រឹងប្រែងអស់ពីសមត្ថភាពរបស់គាត់ហើយបាទអូខេពាក្យនេះគឺ risk their life បាទ we do not know that boxers risk their lives every time on the ring បាទ we do not know that boxers risk their lives every time on the ring តែយើងមិនដឹងទេថាអ្នកកីឡាបដាល់បន្ថយជីវិតរបស់ពួកគាត់គ្រប់ពេលដែលពួកគាត់នៅលើ ring on the ring នៅលើអាសង្វៀនប្រកួតហ្នឹងណាយើងហៅថា ring តាមភាសាបរទេសតែភាសាខ្មែរយើងហៅសង្វៀនពេលដែលគាត់ឡើងសង្វៀនគឺពួកគាត់យកជីវិតរបស់ពួកគាត់ទៅដែរអញ្ចឹងពួកគាត់បន្ថយជីវិតរបស់គាត់បាទ risk their life បាទនេះជាចំណុចទី2បាទអូខេចំណុចបន្តទៅទៀតគឺ break the limbs បាទ break the limbs បាទន័យថាបាក់ដៃបាក់ជើង limbs នេះសំដៅដល់អវយវៈតែពីរផ្នែកទេគឺដៃហើយនិងជើងដូចជាកីឡាករធឿនធារារបស់យើងអញ្ចឹងពេលនេះគាត់ខូចដៃបាទតែគាត់មានភេទសម្រាប់តែមួយអាទិត្យទេបាទអូខេអញ្ចឹងអាហ្នឹងគេហៅថា break the limbs បាក់ដៃបាក់ជើងអញ្ចឹងទៅអូខេឧទាហរណ៍មក sometimes they break their limbs by accident បាទ sometimes they break their limbs by accident ជួនកាលពួកគាត់បាក់ដៃបាក់ជើងដោយចៃដន្យមានណាចង់ឲ្យបាក់ដៃបាក់ជើងឬខូចដៃខូចជើងទេក៏ប៉ុន្តែពេលខ្លះពួកគាត់ផ្លាត់ស្នៀតអីចឹងទៅធ្វើឲ្យគាត់គ្រោះថ្នាក់អញ្ចឹង break the limbs មុននេះយើងនិយាយពីបន្ថយជីវិតបន្ទាប់ពីបន្ថយជីវិតមកទៀតបើពួកគាត់ប្រយ័ត្នប្រយែងអត់បានគឺពួកគាត់អាចបាក់ដៃបាក់ជើងទៅអាហ្នឹងគឺជារឿងសំខាន់បំផុតហើយបើបាក់ដៃបាក់ជើងហើយមានពេលសម្រាប់យូរល្អក៏ប៉ុន្តែដោយធឿនធារាគាត់មានពេលសម្រាប់តែមួយអាទិត្យទេបន្ទាប់ពីគាត់ខូចដៃបាទអូខេអញ្ចឹងពាក្យនេះគឺ break the limbs បាទន័យថាបាក់ដៃបាក់ជើងកន្លែង break their limbs បាទបាក់ដៃបាក់ជើងរបស់ពួកគាត់បាទកន្លែងដាក់ដឹកបាទដាក់ there បាទបើសិនបើយើងនិយាយពីពួកគាត់ឬក៏ជាទូទៅបាទអូខេ break the limbs បន្តទៅទៀត get scolded បាទ get scolded ដោយកីឡាករដ៏ល្បីល្បាញម្នាក់នេះរបស់ថៃអញ្ចឹងសុទ្ធសខនគាត់ធ្លាប់មានគេឈ្មោះទាំងនៅក្នុងប្រទេសទាំងនៅលើឆាកអន្តរជាតិសម្រាប់ជូនប្រជាជាតិថៃចង់រាប់ប៉ុណ្ណោះក៏ប៉ុន្តែដល់ពេលដែលពួកគាត់រូបគាត់មកប្រកួតនៅប្រទេសខ្មែរគាត់ចាញ់កីឡាករព្រំសំណាងរបស់យើងត្រូវប្រជាជនថៃតេះដៀលគាត់យ៉ាងដំណំបាទអូខេ get scolded ត្រូវបានគេជេរត្រូវបានគេតេះដៀលអ្នកខ្លះជេរតែត្រឹមគាត់ទេតែអ្នកខ្លះជេរទៅដល់ឪពុកម្ដាយរបស់គាត់ជេរទៅដល់ប្រពន្ធកូនរបស់គាត់ទៀតអានឹងជារឿងដែលគាត់និយាយថាគាត់មិនអាចទទួលយកបានទេបើជេរទៅដល់ប្រពន្ធកូនហើយនិងឪពុកម្ដាយរបស់គាត់ជេរត្រឹមគាត់ជេរចុះពួកគាត់បានមកប្រកួតនៅស្រុកខ្មែរចាញ់សួរតែគាត់ចង់ចាញ់ទេគាត់មិនចង់ចាញ់ទេអញ្ចឹងបើជាយើងវាងបានប្រជាជនទោះបីខ្មែរក្តីថៃក្តីបើយើងយល់កុំជេរពួកគាត់ប្រឹងប្រែងឲ្យពីសមត្ថភាពហើយចាញ់ឈ្នះគឺជារឿងកីឡាបាទអូខេ get scolded អញ្ចឹងកុំតេះដៀលពួកគាត់កុំចេះតេះដៀលគាត់អូខេឧទាហរណ៍ whenever they lose in a game mostly they get scolded បាទ whenever they lose in a game mostly they get scolded នៅពេលដែលពួកគាត់ចាញ់នៅក្នុងការប្រកួតភាគច្រើនបំផុតគឺពួកគាត់ត្រូវបានតេះដៀលបាទអានេះជាការពិតក៏ប៉ុន្តែសម្រាប់ប្រជាជនខ្មែរយើងឥឡូវដូចមានការយល់ដឹងច្រើននៅពេលដែលកីឡាករធឿនធារារបស់យើងគាត់ខូចដៃគាត់ចាញ់ក្នុងការប្រកួតត្រូវអត់ត្រូវបានប្រជាជនខ្មែរតេះដៀលទេបើតែគាត់ប្រឹងប្រែងអស់ពីសមត្ថភាពហើយបើមិនបើយើងយល់បែបនេះទាំងអស់គ្នាគឺជាការប្រប្រែងមែនទែនសម្រាប់កីឡាបាទកីឡាករបាទអូខេចុងក្រោយនៅក្នុងទីនេះគឺពាក្យ get supported បាទ get supported ត្រូវបានឧបត្ថម្ភត្រូវបានគេឧបត្ថម្ភបាទ Some boxers are lucky to get supported though they lose the game បាទ Some boxers are lucky to get supported though they lose the game កីឡាករខ្លះសំណាងល្អមែនតើពួកគាត់ត្រូវបានគេឧបត្ថម្ភគាំទ្រដល់ពួកគាត់
tụi bay chỉ bộ quan nó và cuốn tranh cả đời rồi chỉ là có thương thì ra bao nhiêu quạt và cuốn tranh có bà ta miền cao và thom miền cao do chất thực đã chui phía ba chui lên thực chất anh chẳng anh đang cứ chỉ đừng để cua phơi dạng trâm trâm một phật sầm rạp cái là có mấy tơ te đi bộ quá thì chẳng nay cứ chỉ clear on clear để nhom vô màu tròn tròn chỉ mì riêng mũi sầm rạp chỉ bọt sặc xa ỏi sặc xa bị thay sặc xa thì ho đầm bay run chùm nái lơ tuổi vì say cây là con khai bao nhiêu còn đôi chỉ lơ tuổi vì say cây là và đá tu theo bị phục lục này tụ bây giờ có tê kế cái miếng chung hai xe như thế thay cái hai mùi thay lao cái hai mùi lao phù miếng cái hai lẹt về và cái chỉ chung đây cái pra nơi ta phải chia riêng luôn có phần tái phục phúc đau bị na dừng mà chỉ chơi vào nhảy thế dừng miếng nằm nang lên nơi và san bồ ran bao nhiêu khả năng chịu được bao nhiêu cái miếng nằm nang lời na cái hạt to bị đôn ta cái bị na máu ở nơi chịu được bao kỳ pro cây lao của cái đấy việc bàn sọp sai nơi này ở gì ở Khmer đi tu tiên phi và gì ở Khmer đây là hai bạn ok chẳng ở đây trong trang trai đồng lên trong tí này cứ khla tẹt tông từ nâng nẹt cây là chỉ bị xét quy này bị cào chặt xôm chặt bong bong đừng ở Khmer và sân bà phụ nẹt cây là ấy cái đó và quạt nhé ở sa tôn chụp chạy vào phụ quạt bàn nóm này chụp cháy chun về chi chiết và sân bà phụ quạt tránh có trời từ lực thực chất phụ quạt này phụ quạt bàn prang prang off ពីសមត្ថភាពហើយដើម្បីវិជាជាតិរបស់ខ្លួនឯងបាទអូខេមេរៀនប្រហែលប៉ុណ្ណឹងខ្ញុំសង្ឃឹមថាបានជាប្រយោជន៍ច្រើនបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាក៏ដូចជាបានកតេអប់រំតាក់ទងទៅនឹងការលើកទឹកចិត្តដល់កីឡាករយើងផងដែរបាទអរគុណច្រើនសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសាជារៀងរហូតមកបាទជាពិសេសអរគុណសម្រាប់ការតាមដានសិក្សាមេរៀនជាមួយវីដេអូមួយនេះតាំងពីដើមដល់ចប់បាទសូមជម្រាបរកមកស្គាល់បាទសូមអរគុណបាទសូមគោរពលា